បាទសួស្តីបងប្អូននៅក្នុង YouTube ទាំងអស់គ្នាបាទថ្ងៃនេះដែរគឺបងប្អូនចេញវីដេអូដើម្បីប្រាប់ពីលទ្ធផលឆ្នោតខ្មែរនិងតម្រុយឆ្នោតខ្មែរដែលបងប្អូនបានធ្វើសម្រាប់ថ្ងៃទី18ណាចែកជូនទៅដល់បងប្អូនបានលេងជាប្រចាំថ្ងៃបាទអញ្ចឹងទេបងប្អូនបាទទាំងអស់គ្នាបាទតាមដាននៅ Channel បងប្អូនពីដើមរហូតដល់ចប់ផងណាបងប្អូនបាទសម្រាប់លទ្ធផលឆ្នោតខ្មែរបាទនឹងបងប្អូននឹងប្រាប់បាទបន្តិចទៀតប៉ុន្តែមុននឹងមើលលទ្ធផលឆ្នោតខ្មែរបាទសូមជួយឲ្យបងប្អូនចុច Subscribe ឲ្យបងប្អូនម្នាក់មួយផងបាទនឹងបើករូបកណ្ដឹងផងណាបងប្អូនបាទហើយសម្រាប់បងប្អូនណាដែលគាត់ចុច Subscribe ហើយបាទជួយចុច Like ឲ្យបងប្អូនដើម្បីជួយគាំទ្រនៅ Channel បាទបងប្អូនផងបាទចឹងទេបងប្អូនអាចទៅតាមដាននៅលទ្ធផលឆ្នោតខ្មែរបាទទាំងអស់គ្នាជាមួយបងប្អូនបាទចឹងទេបងប្អូនអាចតាមដានទាំងអស់គ្នាបាទបងប្អូនសម្រាប់លទ្ធផលឆ្នោតខ្មែរម៉ោង 10:35 នាទីបាទលេខ2ខ្ទង់ចេញ95ប៉ុស A ណាបងប្អូនបាទលេខ3ខ្ទង់ចេញ558បាទប៉ុស B ចេញ08លេខ3ខ្ទង់ចេញ286បាទហើយប៉ុស C គឺចេញ32បាទលេខ3ខ្ទង់ចេញ734បាទហើយលេខប៉ុស D គឺចេញ30គត់បាទលេខ3ខ្ទង់ចេញ308គត់បាទសម្រាប់ម៉ោង1បាទម៉ោង1គឺលេខប៉ុស A គឺចេញ29លេខ2ខ្ទង់លេខ3ខ្ទង់ចេញ498បាទប៉ុស B គឺចេញ50គត់លេខ3ខ្ទង់ចេញ653បាទហើយសម្រាប់ប៉ុស C គឺចេញ85បាទលេខ3ខ្ទង់ចេញ317បាទប៉ុស D គឺចេញ50គត់បាទលេខ3ខ្ទង់ចេញ802បាទអញ្ចឹងទេ50គត់វាមាន2ប៉ុសណាបងប្អូនណាបាទសម្រាប់លេខ50គត់នេះគឺចេញ2ប៉ុសបាទសម្រាប់លេខម៉ោង3:45នាទីបាទប៉ុស A គឺចេញ94បាទលេខ3ខ្ទង់ចេញ171បាទប៉ុស B គឺចេញ39បាទលេខ3ខ្ទង់ចេញ446បាទប៉ុស C គឺចេញ22បាទលេខ3ខ្ទង់ចេញ434បាទលេខប៉ុស D គឺចេញ62លេខ3ខ្ទង់ចេញ995បាទហើយសម្រាប់ម៉ោង6បាទម៉ោង6ប៉ុស A គឺចេញ9គត់លេខ3ខ្ទង់ចេញ419បាទហើយប៉ុស B គឺចេញ20គត់លេខ3ខ្ទង់ចេញ084បាទហើយសម្រាប់ប៉ុស C គឺចេញ97លេខ3ខ្ទង់ចេញ065បាទប៉ុស D គឺចេញ02លេខ3ខ្ទង់ចេញ627បាទហើយសម្រាប់ម៉ោងចុងក្រោយណាបងប្អូនម៉ោង7:45នាទីបាទលេខ2ខ្ទង់ប៉ុស A ចេញ63លេខ3ខ្ទង់ចេញ613បាទហើយប៉ុស B គឺចេញ10គត់លេខ3ខ្ទង់ចេញ405បាទសម្រាប់ប៉ុស C គឺចេញ43លេខ3ខ្ទង់ចេញ509បាទប៉ុស D គឺចេញ13បាទលេខ3ខ្ទង់ចេញ096បាទនេះជាលទ្ធផលឆ្នោតខ្មែរណាវាមាន5វេនបាទមាន5វេនណាបងប្អូនតាមម៉ោងដែលបងប្អូនបានប្រាប់ពីលទ្ធផលឆ្នោតថ្ងៃនេះបាទសម្រាប់ចេញកាលពីម្សិលមិញបាទអញ្ចឹងទេបងប្អូនណាដែលក៏អត់ទាន់បានដឹងលទ្ធផលក៏អាចមើលវីដេអូបងប្អូនបានណាដើម្បីដឹងពីលទ្ធផលឆ្នោតបាទតើឆ្នោតខ្មែរនឹងចេញអ្វីបាទអញ្ចឹងទេបងប្អូនបានប្រាប់ទៅដល់បងប្អូនរួចហើយបាទអញ្ចឹងទេបងប្អូនអាចទៅតាមដាននៅតម្រុយកាលពីម្សិលមិញចំពោះលេខដែលបងប្អូនឲ្យបាទបងប្អូនសម្រាប់តម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញណាបងប្អូនបាទនេះគឺតម្រុយដែលបងប្អូនឲ្យកាលពីម្សិលមិញបាទសម្រាប់ម៉ោង10គឺអត់បានចូលទេណាបងប្អូនណាបាទអធិស្ឋានបាទសម្រាប់ម៉ោង10ប៉ុន្តែម៉ោង1គឺវាមានចេញ50ណាបងប្អូនណាបាទចេញ50តែបងប្អូនអត់មាន50ទេអធិស្ឋានផងដែរម៉ោង1បាទហើយសម្រាប់ម៉ោង3:45នាទីគឺបានចូលណាអូខ្ទង់បាទបងប្អូនបាទអូខ្ទង់20គឺបានចូលបាទអូខ្ទង់20ណាបងប្អូនបាទចំពោះសមាជិកគឺបងប្អូនឲ្យចូល62ណាបងប្អូនណា62
បាទគឺភាគច្រើនគឺបងប្អូនឲ្យ26តែវាចេញត្រឡប់62បាទចឹងទេបើបងប្អូនណាដែលគាត់មើលតាម YouTube ក៏អាចត្រូវដែរម្សិលមិញណាបងប្អូនបាទ62ហើយគាត់យកទៅត្រឡប់ណាបងប្អូនណាបាទអញ្ចឹងទេហើយវាចេញ94អញ្ចឹងទេបងប្អូនឲ្យ84បាទ84ណាបងប្អូនណានេះ84នេះបាទអញ្ចឹងទេវាអត់បានចូលទេ84បាទវាចេញ94ហើយសម្រាប់26 62នេះគឺបានចូលបាទលេខអូខ្ទង់ផងហើយបើសិនបងប្អូនបានត្រឡប់គឺបានចូលផងដែរណាម៉ោង3បាទ3:45នាទីតែសម្រាប់ម៉ោង6ក៏អត់បានចូលដែរណាបងប្អូនបាទសម្រាប់អ្នកគាត់មើលតាម YouTube បាទអធិស្ឋានផងណាបងប្អូនការធ្វើតម្រុយវាមានត្រូវមានខុសបាទតែចំពោះសមាជិកបងប្អូនគឺមានត្រូវណាបងប្អូនណាក្នុងមួយថ្ងៃគឺមានត្រូវបាទភាគច្រើនគឺលេខអូខ្ទង់ណាបងប្អូនណាបងប្អូនឲ្យសមាជិកលេខអូខ្ទង់បាទនឹងលេខត្រឡប់នឹងលេខត្រង់បាទមានចូលមានអត់ខ្លះដែរណាបងប្អូនតែម្សិលមិញគឺមានចូលទាំងលេខរងផងនិងលេខអូខ្ទង់ផងបាទម្សិលមិញគឺបងប្អូនឲ្យចូល2វេនណាបងប្អូនម៉ោង1និងម៉ោង3បាទចឹងទេវាបានចូលលេខអូខ្ទង់ផងនិងលេខរងផងបាទចឹងទេបងប្អូនណាដែលគាត់ចង់តាក់ទងបងសេវាណាបងប្អូនណាបាទកុំភ្លេចតាក់ទងតាមរយៈលេខទូរស័ព្ទ2ខ្សែនេះណាបងប្អូនបាទដើម្បីចូលជាសមាជិកបងប្អូនឲ្យតែ2ក្របទេបញ្ជាក់ប៉ោះឲ្យបងប្អូនយកទៅលេងបាទអត់ឲ្យច្រើននៅក្នុង YouTube ទេណាបងប្អូនហើយចម្រាញ់លេខល្អឲ្យទៅដល់បងប្អូនគាត់យកទៅលេងបាទហើយប្រាប់ភាគរយល្អណាលេខអូខ្ទង់ភាគរយខ្ពស់គឺលេខអូខ្ទង់ច្រើនណាបងប្អូនណាបាទអញ្ចឹងទេបាទបងប្អូនណាដែលគាត់ចង់ទំនាក់ទំនងចង់បានលេខល្អអាចតាក់ទងតាមរយៈលេខទូរស័ព្ទ2ខ្សែនេះដើម្បីបាទលេខយកទៅលេងតែតម្រូវខាងបងប្អូនគឺតម្រូវបងសេវាមុនសិនណាបងប្អូនណាបាទអញ្ចឹងទេបងប្អូនអាចទៅមើលតម្រុយរបស់បងប្អូនសម្រាប់ថ្ងៃទី18ទាំងអស់គ្នាបាទបងប្អូនសម្រាប់តម្រុយឆ្នោតខ្មែរថ្ងៃទី18ណាបងប្អូនណាគឺបងប្អូនមានឲ្យជាប្រចាំថ្ងៃបាទអញ្ចឹងទេបងប្អូនអាចតាមដាននៅតម្រុយឆ្នោតខ្មែរទាំងអស់គ្នាបាទគឺបងប្អូនធ្វើឲ្យបងប្អូនមាន4វេនណាបងប្អូនណាសម្រាប់អ្នកដែលគាត់មើលតាម YouTube បាទហើយសម្រាប់អ្នកសមាជិកក៏បងប្អូនឲ្យ4វេនដូចគ្នា3ទៅ2វេនណាបាទហើយបងប្អូនធ្វើអត់ដល់ម៉ោង7ទេគឺធ្វើត្រឹមម៉ោង6ណាបងប្អូនណាបាទចឹងទេបងប្អូនអាចតាក់ទងបាទតាក់ទងបានណាបងប្អូនណាបាទអញ្ចឹងទេបងប្អូនណាកុំឲ្យចាំពេលយូរបងប្អូនអាចមើលវីដេអូបងប្អូនទាំងអស់គ្នាបាទសម្រាប់ម៉ោង 10:35 នាទីគឺមានបាទ26 31បាទនិង46ណាបងប្អូនបាទលេខនេះបងប្អូនអាចយកទៅគុណលេខបានគឺ26ណាបងប្អូនណាអាចគុណលេខបាន26ណាបាទហើយយកទៅគុណប៉ោះបាទហើយនឹងបាទគុណប៉ោះ ABCD បាទហើយសម្រាប់លេខអូខ្ទង់គឺអូ30ណាបងប្អូនណាបាទអូខ្ទង់30បាទអូខ្ទង់30បាទហើយសម្រាប់ម៉ោង1បាទម៉ោង1គឺមាន3ក្របដែរបាទគឺមាន93 82បាទនឹង17ណាបងប្អូនណាបាទ17អាចយកទៅគុណលេខអាចយកទៅគុណប៉ោះបានណា ABCD បាទហើយសម្រាប់លេខអូខ្ទង់គឺអូ9ណាបងប្អូនអូ9បាទហើយសម្រាប់ម៉ោង 3:45 នាទីបាទគឺមាន87 97បាទនិង38បាទបងប្អូនអាចយកទៅគុណបានបាទគុណបានណាបងប្អូនណាបាទសម្រាប់លេខនេះគឺបងប្អូនចង់ឲ្យបងប្អូនយកទៅគុណបាទ38នេះគុណលេខបើសិនយកទៅលេខណាបងប្អូនគុណលេខផងបាទហើយបងប្អូនអាចយកទៅអូខ្ទង់បាទអូខ្ទង់30ណាបងប្អូនណាអូខ្ទង់បាទសម្រាប់ម៉ោង 3:45 នាទីបាទហើយសម្រាប់ម៉ោង 6គឺមានបាទ82 65បាទនិង06បាទ06បាទហើយសម្រាប់លេខនេះដែរគឺបងប្អូនចង់ឲ្យបងប្អូនយកទៅគុណបាទ82ណាគុណលេខផងណាបងប្អូនបាទគុណលេខផងបាទយកទៅគុណប៉ោះផងដែរបាទ ABCD បាទហើយសម្រាប់លេខអូខ្ទង់គឺអូ8ណាបងប្អូនណាអូខ្ទង់8បាទហើយបងប្អូនបញ្ជាក់ទៀតណាលេខបងប្អូនដែលគាត់យកទៅលេខនិយមមើលតាម YouTube យកទៅលេខបាទកុំភ្លេចគុណលេខផងបាទដូចបងប្អូនប្រាប់ចឹងណាបាទហើយសម្រាប់អ្នកដែលគាត់បងសេវាគឺបងប្អូនបញ្ជាក់ប៉ោះឲ្យលេខណាបងប្អូនណាបាទហើយមានលេខ3ខ្ទង់គឺមាន2ក្របណាបងប្អូន
គឺមានបាទ320អូសណាបងប្អូនណា320អូសនិង190អូសណាបងប្អូន190អូសបាទយកទៅដាក់ ABCD ណាបងប្អូនអូស ABCD បាទយើងដាក់តិចទៅលេខ3ខ្ទង់ណាបងប្អូនណាបាទហើយសម្រាប់លេខ3ខ្ទង់គឺបងប្អូនបញ្ជាក់គឺវាមិនងាយចូលដោយលេខ2ខ្ទង់ទេបាទភាគរយតិចជាងលេខបាទលេខ2ខ្ទង់បាទសម្រាប់លេខ2ខ្ទង់គឺភាគរយខ្ពស់បាទចឹងទេការធ្វើតម្រុយរបស់បងប្អូនសម្រាប់ថ្ងៃទី18នេះបាទគឺមានតែប៉ុណ្្នឹងឯងណាបងប្អូនណាបាទហើយបើបងប្អូនណាដែលគាត់ចង់តាក់ទងបងសេវាដោយបងប្អូនប្រាប់ខាងលើចឹងណាអាចតាក់ទងតាមរយៈលេខទូរស័ព្ទ2ខ្សែនេះបាទបងសេវាប្រចាំបាទលេងជាខែណាបងប្អូនណាបាទហើយសម្រាប់ម៉ោងគឺត្រូវឲ្យបងប្អូនកំណត់ខ្លួនឯងណាអ្នកដែលគាត់បងសេវាគឺត្រូវកំណត់បាទកំណត់ខ្លួនឯងបាទចង់លេងម៉ោងណាអីម៉ោងណាអាចប្រាប់បងប្អូនបានបងប្អូននឹងធ្វើឲ្យបាទហើយចឹងទេវីដេអូបងប្អូនសម្រាប់ថ្ងៃនេះគឺមានតែប៉ុណ្្នេះឯងណាបងប្អូនជូនពរបងប្អូនហេងសម្រាប់ថ្ងៃទី18បាទចឹងទេបាទសូមជម្រាបលា